មកដល់ទៅកោអាចជួយអូអ្នកធំដល់អាយអ្នកចាំទូកចាំតាមចៅអត់ទេ
បាក់អាយជួយខ្ញុំគាត់ដាក់លើទឹកភ្លៀងខ្ញុំនឹងសម្រួលតាមនេះឡើងទៀមបាយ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 យាយតាអើយសុខសប្បាយយាយតាបាយបាយអើយខ្ញុំមកតែមកអូទីមកដល់ហើយអាអត់ទេបកកែហើយ